បាទសូមជំរាបសួរថ្ងៃនេះចែកមេតតងជាមួយនឹង MP វិស្វករអគ្គិសនីតែផ្នែកខាងdesign mechanic ដែលសាត្រាស្មែនរបស់យើងក៏មាន mechanic នៅក្នុងនោះដែរអញ្ចឹងថ្ងៃនេះចង់និយាយតទៅនឹងចំណុចទី1ដែលតទៅជាមួយនឹង mechanic engineer ឬក៏ប្រព័ន្ធ HVAC ដែលយើងស្គាល់ណាបាទពួកសំជាធំហ្នឹង HVAC system ឬក៏ HVAC engineering អញ្ចឹងនៅក្នុងនោះគឺបែងចែក1 2 3បាទចែកបែងចែកជា5 6ចំណុចនេះអញ្ចឹងនៅក្នុងនេះគឺចំណុចទី1បាទនេះចំណុចទី1ចំណុចទី1នេះតកតងជាមួយនឹងអានេះគឺតកតងជាមួយនឹងការប្រព័ន្ធខ្យល់បាទប្រព័ន្ធខ្យល់ទឹកខ្យល់ប្រហូរនៅក្នុងទឹកត្រជាក់ម៉ាស៊ីនត្រជាក់សុំទោសអត់មានទឹកទេប្រព័ន្ធខ្យល់បាទនៅក្នុងម៉ាស៊ីនត្រជាក់ប្រព័ន្ធ system របស់យើងនឹងហើយចំណុចទី2បាទនេះចំណុចទី2កន្លែង central plan design នេះតកតងនឹងការ design មិនថាយើង design ក្នុង CAD ឬក៏ក្នុង Revit ទេចឹងយើងត្រូវមាន plan បាទ plan នៅក្នុងការ design AVC ហ្នឹងចំណុចទី3គឺពាក់ព័ន្ធជាមួយនឹង exhaust system ឬក៏ប្រព័ន្ធប្រហូរចេញអានេះយើងប្រហូរចេញនៃការខ្យល់ឬក៏ភាពកខ្វក់ដែលមិនសិនជាតួរងបន្តមកទៀតតកតងជាមួយនឹងបាទ DDC ឬក៏គេហៅថា Direct Digital Control វាជាប្រព័ន្ធមួយដែលយើង control ទៅលើប្រព័ន្ធ system HVAC ហ្នឹងបាទអញ្ចឹងយើងរាប់ទៅ3បាទ4ណាបាទចំណុចទី5គឺអានេះតកតងជាមួយនឹងគេហៅ chill water system ហ្នឹងទឹកត្រជាក់បាទយើងស្គាល់ទឹកត្រជាក់ហើយអានេះទឹកបាទប្រព័ន្ធទឹកក្តៅព្រោះវាមាននៅក្នុងហ្នឹងអញ្ចឹងអានេះយើងស្គាល់ហើយ HVAC system ប្រព័ន្ធមួយទាំងមូលនៅក្នុងនេះហើយយើងអាចកាត់វាដោយសារវាស្ថិតនៅក្នុងប្លុកមួយហៅថា truss បាទចំណុចត្រាស់បាទអញ្ចឹងត្រាស់ហើយនឹង design ហ្នឹងបងប្អូនអាចចូលទៅមើលរមើលវីដេអូចាស់ខ្ញុំមានរវាងត្រាស់មែនហើយនឹង design អញ្ចឹងបាទអរគុណនៅថ្ងៃនេះខ្ញុំចែកលេខប៉ុណ្ណឹងអរគុណច្រើន